តើសត្វចតុបាតណាដែលតំណាងឲ្យប្រទេសកម្ពុជា? កតោ ខដំរី កខ្លា ខគោព្រៃ។ ចម្លើយដែលត្រឹមត្រូវនោះគឺគោព្រៃ។ សំណួរទី16 តើត្រីណាមួយខាងក្រោមដែលតំណាងឲ្យប្រទេសកម្ពុជា? កត្រីគល់រាំង ខត្រីក្រាយ គត្រីស្លាត ខត្រីក្រាយក្របី។ ចម្លើយដែលត្រឹមត្រូវនោះគឺត្រីគល់រាំង។ សំណួរទី17 តើដើមឈើណាមួយដែលតំណាងឲ្យប្រទេសកម្ពុជា? កដើមដូង ខដើមត្នោត គដើមស្វាយ ខដើមមៀន។ ចម្លើយដែលត្រឹមត្រូវនោះគឺដើមត្នោត។ សំណួរទី18 តើសត្វបក្សីណាមួយដែលតំណាងឲ្យប្រទេសកម្ពុជា? កសេក ខចាប គត្រយ៉ង ខកងោក។ ចម្លើយដែលត្រឹមត្រូវនោះគឺសត្វត្រយ៉ង។ សំណួរទី19 តើផ្លែឈើណាមួយដែលតំណាងឲ្យប្រទេសកម្ពុជា? កផ្លែស្វាយ ខផ្លែមៀន គផ្លែចេកពងមាន់ ខផ្លែក្រូច។ ចម្លើយដែលត្រឹមត្រូវនោះគឺផ្លែចេកពងមាន់។ សំណួរទី20 តើសត្វល្មូនណាមួយដែលតំណាងឲ្យប្រទេសកម្ពុជា? កកង្កែប ខពស់ គខ្យង ខអណ្ដើកលួង។ ចម្លើយដែលត្រឹមត្រូវនោះគឺសត្វអណ្ដើកលួង។